kan. ទីបានអីបានតែស្បែកជើងហ្នឹងឯងហ្នឹងបានស្បែកជើងហើយយើងកើញ៉ាំអីឥឡូវហ្នឹងលឿនហើយលោកក្លៀនហើយម៉ែហើយម៉ោងមកដល់ហើយលោកក្លៀនហើយដល់ប្រពន្ធខ្ញុំថាក្លៀនហើយប្រពន្ធខ្ញុំអត់ក្លៀនខ្ញុំក្លៀនបានពោះខ្ញុំពោះស្ដើងពួនខ្ញុំពោះក្រាស់